អាំបារ៉ែនចាវីតាមីនអាំបារ៉ែននេះគឺសម្រាប់ដែលស្ត្រីដែលគាត់អស់រដូវត្រៀមអស់រដូវឬមួយក៏គាត់អស់រដូវហើយរយៈពេលក្រោម6ខែចុះក្រោមរដូវរបស់គាត់នឹងអស់មានន័យថាគាត់ពីអាយុ40ជាង40ក្រាស់លើសម្រាប់អ្នកដែលមានគេហៅថាអស់រដូវតែម្ដងគឺជួយឲ្យបានត្រឡប់មកវិញចាសម្រាប់រដូវនេះហើយដែលអ្នកជំងឺដែលមានបញ្ហាដែលអស់រដូវគាត់មានសញ្ញាដូចជាយប់ឡើងគាត់ក្តៅចុងដៃចុងជើងក្តៅល្ងាត្រជាក់អត់អត់មានមូលហេតុពេលបើកម៉ាស៊ីនត្រជាក់ល្ងាបើកតង្ហាល់ល្ងាបិទក្តៅធ្វើឲ្យគាត់នៅអត់ស្ងៀមមេចាហើយយប់ឡើងចុកដៃចុកជើងរយដៃរយជើងគេច្បាច់ផងគេផងឲ្យបែកញើសចង្កៅទៅទៅទៅបែកញើសស្រាក់ស្រាក់នៅក្នុងខ្លួនអញ្ចឹងទៅអស់កម្លាំងអញ្ចឹងទៅហើយយប់ឡើងទៀតគេហៅថាអើយយប់ឡើងអាបៀបល្វើល្វាយគិតច្រើនចាមួម៉ៅចង្កៅឡើងគីឡូចាទៅទៅទៅឡើងគីឡូហើយឡើងគីឡូមិនមែនគីឡូធម្មតាឡើងតែក្បាលពោះទៀតឃើញដុំតែក្បាលពោះអញ្ចឹងណាចាហើយមួយទៀតហ្នឹងគឺមានន័យថាគេងអត់សូវបានស្កប់ទេគេងគេងដូចអត់គេងអញ្ចឹងយប់ឡើងដូចគេងហើយកុំតែដូចដើរមានអារម្មណ៍ថាខ្លួនឯងដូចដើរទៅណាទៅណីអញ្ចឹងហើយភ្ញាក់ឡើងគេងគេងឯងដែរគេមើលមកយើងហ្នឹងគឺគេងប៉ុន្តែដល់ពេលស្រាប់តែអើយខ្លួនឯងខ្លួនឯងហ្នឹងភ្ញាក់ឡើងចាប់ខ្លួនឯងអត់ដូចអត់គេងអញ្ចឹងចាហ្នឹងហើយហើយមួយទៀតអឺគឺមានន័យថាខឹងគេខឹងឯងគេនិយាយអីមិនតិចមកគឺប៉ះពាល់អារម្មណ៍ខ្លាំងហ្មងចានេះគឺជាសញ្ញាដែលស្ត្រីអស់រដូវដែលត្រៀមអស់រដូវដែលចិត្តអស់រដូវគឺឲ្យបញ្ចេញឲ្យនៅសញ្ញាទាំងអស់នឹងហ្មងដូច្នេះហើយបើពីខ្ញុំទៅវិញខ្ញុំចង់ឲ្យខ្ញុំណែនាំឲ្យញ៉ាំវីតាមីននឹងមុនមុនកុំឲ្យយើងបើសិនជាយើងជួបនៅសញ្ញាទាំងអស់ហ្នឹងយើងត្រូវញ៉ាំវីតាមីននឹងមុនកុំឲ្យនៅពេលដែលអស់រដូវហើយបានយើងចាប់ផ្ដើមញ៉ាំវាធ្វើឲ្យគេហៅថាអត្ថប្រយោជន៍ដែលទទួលបានហ្នឹងគឺវាតិចចាកុំតែបើសិនជាគាត់ញ៉ាំអានឹងមុនគឺអត្ថប្រយោជន៍គាត់ទទួលបានសឹងថា100%គាត់អាចពជានៃរដូវមកថារដូវគាត់អស់នៅអាយុ46ឆ្នាំគាត់មានសញ្ញាទាំងអស់នឹងមកហើយចាគាត់អត់ញ៉ាំទេអស់អាលីនៅក្នុង46ឆ្នាំក៏ប៉ុន្តែនៅពេលដែលគាត់ដឹងថាអូខ្លួនគាត់នឹងចាប់ផ្ដើមមានអើយមានសញ្ញាទាំងអស់នឹងហើយគាត់ត្រូវទៅស្វះស្វែងរកវីតាមីនញ៉ាំដើម្បីឲ្យរដូវនឹងពជាអាចនឹងពជាបាន4 5ឆ្នាំតទៅមុខទៀតចាមនុស្សស្រីយើងកាលណាអស់រដូវមុនអាយុអាចនឹងធ្វើឲ្យទៅឈឺអ្នកខ្លះទៅជាមហារីកអ្នកខ្លះអាចទៅជាទឹកនោមផ្អែមអ្នកខ្លះទៅជាមហារីកដោះអ្នកខ្លះទៅជាមហារីកស្បូនមានច្រើនមែនតែននៅក្នុងករណីហ្នឹងហើយអ្នកខ្លះទៀតអាចទៅគេហៅថាទៅជាជំងឺវង្វេងចាដូច្នេះហើយយើងយើងត្រូវប្រយ័ត្នប្រយែងខ្លួនយើងដើម្បីកុំឲ្យមានបញ្ហាគេហៅថាអស់រដូវមុនអាយុអាយុយើងត្រូវគេហៅថានៅរដូវបានវែងដូច្នេះយើងត្រូវញ៉ាំវីតាមីននឹងស្កាត់មុនចាដល់កុំឲ្យនៅពេលដែលអស់ហើយបានយើងស្វះស្វែងរកស្វះស្វែងរកវីតាមីនដើម្បីយកមកញ៉ាំដូច្នេះអាការការការដែលញ៉ាំហ្នឹងវាអាចវាអាចនឹងត្រឡប់មកវិញក៏ប៉ុន្តែគាត់ថាភាគរយនៃការទទួលបានហ្នឹងគឺវាតិចតួចអញ្ចឹងណាចាអញ្ចឹងខ្ញុំបានចាខ្ញុំចេះតែណែនាំដល់ស្ត្រីយើងទាំងអស់គ្នាត្រូវព្យាយាមនៅក្នុងការថែរក្សាសុខភាពតាក់ទងនៅផ្នែករោគស្ត្រីហ្នឹងផ្នែករដូវផ្នែកអីហ្នឹងទៅទៅថែខ្លួនឲ្យបានល្អចាអរគុណច្រើនហើយមានសំណួរអាច